ពាក់ព័ន្ធនឹងលោកកឹមសុខាតើលោកបានលើកឡើងប្រមាណចំណុចទេនៅក្នុងការសុំនៅក្រៅគុំនេះសូមអធិស្ឋានខ្ញុំមិននិយាយលម្អិតទៀតទេបាទលោកខ្ញុំសូមបញ្ជាក់ឡើងវិញអំពីសមាការណ៍សំខាន់សម្រាប់តេកតនទៅនឹងការសុំដោះលែងនៅត្រកុំជាតិដោះសងប៉ុន្តែសិស្សសួរមិនព្រមអនុញ្ញាតនៅត្រកុំទេយើងដាក់បណ្ដឹងប៉ុន្តែលើកហើយនៅពាក់ព័ន្ធនឹងការសុំនៅត្រកុំការសុំនៅត្រកុំយើងទើបតែដាក់ជាលើកទី1ទេតាមដែលដឹងថាតឡាការដំងលោកប៉ាសាទកាលពីថ្ងៃទី15តាមត្រឹមទៅនោះមានទេខ្ញុំអត់ចាំថ្ងៃទេតែតែយើងដាក់អូទ័រថ្ងៃទី18អូមិនចាំទេលោកមេធាវីស្ថានភាពរបស់សុខាពេលបញ្ជូនមកដល់យ៉ាងម៉េចដែរហើយគាត់មានគាត់រៀងហើយហត់ពីព្រោះគាត់មានជំងឺលើសឈាមហើយនឹងជំងឺទឹកនោមផ្អែមទឹកនោមផ្អែមរបស់គាត់គឺឡើងលេខ300ជាងហើយគាត់ភាពប្រសាយដែលធ្វើឲ្យជោគជ័យហើយដែលគាត់អាងក្នុងសន្តិការថាត្រូវការការវះចាក់ហើយម្ដាយគាត់អាយុ100នៅចាំជួបគាត់ប៉ុន្តែគាត់ដូចជាអត់បានជួបទេចុះភរិយាគាត់បានជួបភរិយាគាត់បានយកអាហារទៅឲ្យគាត់ទទួលទានតែលោកមេធាវីគាត់ថានឹងមានដោះមានបញ្ជូនមកភ្នំពេញទៀតស្នើសុំនឹងបន្តការស្នើសុំទៀតទេបាទមិនតាន់ច្បាស់លាស់នៅឡើយទេក្រុមមេធាវីនឹងពិភាក្សាគ្នាជាមួយកូនក្តីដើម្បីអត់ទៅឬមិនយ៉ាងម៉េចបាទត្រូវពិចារណាដើម្បីចាត់ការនីតិវិធីយ៉ាងម៉េចតទៅទៀតលោកមេធាវីមានជំនឿទេថាអាចនឹងផ្ដល់យន្តធម៌ខ្ញុំមិនដែលគិតពីរឿងជំនឿឬក៏យ៉ាងណាទេខ្ញុំជាមេធាវីខ្ញុំគិតទៅលើចិត្តទេដែលខ្ញុំត្រូវធ្វើម៉េចដើម្បីការពារសិទ្ធិរបស់ខ្ញុំដែលខ្ញុំត្រូវប្រជុំមេធាវីមានរូបមេធាវីការពារ8រូបប៉ុន្តែថ្ងៃនេះមក7រូបលោកមេធាវីតារាការសម្រេចធ្វើម៉េចលោកមេធាវីប្រាប់ឮមុននឹងសម្រាប់មិនឲ្យនៅក្រៅឃុំទេអាងលើអីគេដែរលោកមេធាវីសំអាងថាដើម្បីរក្សាសវត្ថិភាពជូនឯកឧត្តមក្រុមសិក្សានិងដើម្បីធានានីតិវិធីរបស់តារាការប៉ុនមានសំណួរអីខ្លះដែលចៅក្រុមអាចសាកសួរនៅក្នុងសវនាការនោះលោកមេធាវីតារាការឲ្យឯកឧត្តមក្រុមសិក្សាបង្ហាញពីហេតុផលដើម្បីសុំនៅក្រៅឃុំមានបង្ហាញពីហេតុផលថាខ្លាំងសំខាន់ហើយគាត់មានបញ្ញាសុខភាពជាចម្បងគឺទឹកនោមផ្អែមគឺឡើងលេខ300ជាងហើយនឹងលើឈាមហើយនឹងគៀបតែសៃដៃលោកមេធាវីគាត់ថាបញ្ចប់ការសួរព្រឹកនេះតែម្ដងឬក៏បន្តដល់ល្ងាចចប់សួរចប់អស់ហើយហើយចេញសម្រេចសារដីកាចេញរួចអស់ហើយចេញអស់ហើយយើងក្រុមការសាស្ត្រជំនាញលោកចៅក្រុមភូមិសុនជាប្រធានតើលោកមានបញ្ជាក់ហេតុផលអីក្រៅពី2ហេតុផលសំខាន់ពីហេតុផលហ្នឹងឯងលោកមេធាវីក្រុងនឹងប្តឹងទៅខ្ញុំនឹងពិភាក្សាជាមួយឯកឧត្តមកឹមសុខាដើម្បីប្រសិទ្ធប្រឹងសាទទៅកម្ពុជាតាមមើលលក្ខខណ្ឌនិងសម្រាប់កូនក្តីរបស់លោកមេធាវីគាត់គួរសមទទួលបានការនៅក្រៅឃុំមែនទេគាត់គួរតែទទួលបាននៅក្រៅឃុំពីព្រោះលក្ខខណ្ឌសុខភាពហើយគាត់នឹងមិនរត់គេចខ្លួនទៅណាទីអតីតកាលគាត់ជាពីរបាក់សង្គមជាតិប្រសិនបើគាត់គេចខ្លួនគាត់ទៅក្រៅស្រុកយូរហើយតាំងមិនមុនចាប់ខ្លួនគាត់ណាប៉ុន្តែយុបមិញបញ្ជូនឯកឧត្តមកឹមសុខាមកភ្នំពេញសាលាតូនោះវាលាមកប្រហែលណាលោកមេធាវីខ្ញុំអត់ដឹងច្បាស់ដែរអានឹងគឺអាស្រ័យទៅលើគឺជាកិច្ចការរបស់អនុរិយពន្ធនាគារលោកមេធាវីបញ្ជាក់បានទេខ្ញុំមកចុងក្រោយទេបាទមេធាវីគឺការសម្រេចរបស់តុលាការសាលាអន្តរប្រកិទ្ធដោះលែងលោកកឹមសុខាទេបាទអត់ដោះលែងទេគឺនៅរក្សាគាត់នៅហុកឃុំដដែលបាទអរគុណចាលោកមេធាវីអរគុណមកជួយចុងអរគុណលោកមេធាវីបាទអរគុណលោកមេធាវីប៉ុន្តែឯកឧត្តមកឹមសុខានឹងបញ្ជូនទៅថ្ងៃនេះទាំងខ្លងវិញតែម្ដងខ្ញុំអត់ច្បាស់រឿងនឹងទេបាទអត់ច្បាស់ទេគឺឆ្នាំប៉ុននេះទេគាត់មានខ្សែប្រាក់ទៅលោកមេធាវីថាបញ្ហាខាងក្រុមគុណនាយកខ្ញុំអត់អាចជួបគាត់ជាសង្កាត់បានទេគឺមានពីរចំណុចដែលចាប់អារម្មណ៍ទី1គឺមាន
សមត្ថកិច្ចជាឯកសណ្ឋាននៅក្នុងបន្ទប់សមត្ថកិច្ចដែលប៉ះពាល់ទៅលើអារម្មណ៍ឯកឧត្តមសេនីយ៍ការប៉ះពាល់លើអារម្មណ៍របស់ក្រុមខេមជាសានមេធាវីហើយជំនួសមួយទៀតគឺក្រុមមេធាវីអត់អាចជួបឯកឧត្តមសេនីយ៍ជាសម្ងាត់ដើម្បីសាកសួរគាត់ពីស្ថានភាពផ្លូវច្បាប់ក៏ដូចជាស្ថានភាពការរស់នៅហើយអត់បានជួបជាសម្ងាត់ដើម្បីផ្ដល់ការប្រឹក្សាច្បាប់ដល់គាត់ឲ្យបានច្បាស់លាស់ទេសូម្បីទៅតាំងផ្លងក៏មានកាមេរ៉ានៅកន្លែងមេធាវីជួបក្នុងនេះដែរដូច្នេះនិយាយរួមកាលនេះគឺមេធាវីអត់មានឱកាសជួបជាសម្ងាត់ជាមួយឯកឧត្តមកម្មសការតតែសោះលោកមេធាវីខ្ញុំមានបងប្អូនសកម្មជនរបស់គណៈបកសង្គ្រោះមានសង្កត់ផ្ដាំឲ្យខ្ញុំសួរលោកមេធាវីមួយសំណួរថាមូលហេតុអ្វីបានតឡាការមិនសម្រេចចិត្តឲ្យមិនព្រមមិនដោះលែងឲ្យមិនឲ្យនៅក្រៅឃុំឬក៏ឃុំខ្លួននៅរាជធានីភ្នំពេញហេតុផល2សំខាន់ទី1គឺសាលាអ៊ូទើឬក៏សភាស៊ីស៊ូសំអាងថាដើម្បីរក្សាសុខភាពជួនឯកឧត្តមកឹមសកាទី2គឺដើម្បីរក្សាធានានីតិវិធីរបស់តឡាការស៊ើបអង្កេតទៅបានស្រួលបានលោកមេធាវីសង្ឃឹមថាលោកមេធាវីទាំង8រូបរបស់ឯកឧត្តមកឹមសកាសង្ឃឹមថានឹងតស៊ូលុះខ្សែថាសង្ឃឹមថាឲ្យកូនក្តីរបស់លោកនឹងរួចខ្លួនបានទេលោកមេធាវីសង្ឃឹមមានច្រើនចឹងក្រុមខ្ញុំតាំងចិត្តថានឹងការពារទីមទីការពារសិទ្ធិឲ្យគាត់ឲ្យអស់ពីលទ្ធភាពរបស់យើងខ្ញុំបាទអរគុណលោកមេធាវីអរគុណលោកមេធាវីបាទអរគុណលោកមេធាវីខ្ញុំចង់បានសិលីតិចបាទ